ងឲ្យធ្វើការផ្លាស់ប្ដូរទឹកនៅក្នុងអាងស៊ីម៉ង់របស់យើងកូនកងឃើញតែច្រើនមែនទែនបងប្អូនគឺអត់ដែលបូមមើលសោះតាំងពីទូមកគឺអត់ដែលបានផ្លាស់ប្ដូរឲ្យរីងទាំងអស់អញ្ចឹងណាដើម្បីមើលកៅកូនកងរបស់យើងថាវាទំហំប៉ុណ្ណាណាតែនេះគឺអាយុក៏បានមួយខែជាងបន្តិចឯងប៉ុន្តែបកងនេះគឺធំធំមែនទែនមានភាគច្រើនគឺ4ទៅ5សង់ទីម៉ែត្រហ្នឹងគឺច្រើនហ្មងក្នុងអាងរបស់យើងនេះយើងចាំក្នុងអាងស៊ីម៉ង់របស់យើងមិនមែនលំលំទេបងប្អូននេះគឺច្រើនមែនទែនគឺឡង់កកហ្មងគឺការចាប់ឲ្យមើលនេះពេលយប់ខ្ញុំតើបាក់ចំណៃមិនមែនលំលំបងប្អូនគឺច្រើនច្រើនមែនទែនហ្មងកូនកងល្អល្អបងយើងមានខ្នាត1000 1500 2000 3 4 5សង់ទីម៉ែត្រអូសម្រាប់បងប្អូនដែលត្រូវការតាក់តងអាចខលមកលេខខាងលើបានគឺតាក់តងអាចឆានមកយើងខ្ញុំក៏បាននេះជាកូនកងរបស់យើងល្អល្អមែនទេបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះ